ញាតិកានព័ត៌មានយើងមួយគឺពាក់ព័ន្ធទៅនឹងមន្ទីររាយនៃធម្មពលសហការជាមួយសមាគមនគរបាលសុខលំផាត់ចុះបង្កើតទីតាំងធ្វើអាជីវកម្មរ៉ែខុសច្បាប់មួយកន្លែងស្ថិតនៅចំណុចភ្នំអូកាឡាភូមិកាទៀងឃុំលបាំង2សុខលំផាត់ខេត្តរតនគិរីការចុះបង្កើតនេះធ្វើឡើងនៅថ្ងៃទី24កញ្ញាម្សិលមិញនេះដោយមានបានរឹបអូសវត្ថុតាងនឹងជនល្មើសម្នាក់បូវ៉ាដោយមិនមានបានរឹបអូសវត្ថុតាងឬជនល្មើសណាម្នាក់នោះទេគឺរឹបអូសបានតែកៅស៊ូតង់និងខ្សែភ្លើងបន្តិចបន្តួចប៉ុណ្ណោះកដងឆែបអត់បានរឹបអូសអ្វីទាំងអស់ចា៎ចំណែកម៉ាស៊ីនកិនបំបែកថ្មដើម្បីរែងយករ៉ែមាសគេឃើញនៅដោះលាក់ទុកនៅក្បែរព្រៃក្បែរការដ្ឋាននោះនឹងគ្រឿងឧបភោគបរិភោគមួយចំនួនធំក៏បន្សល់ទុកនៅក្បែរការដ្ឋាននោះមិនបានរឹបអូសយកមកទេតាមប្រភពពីប្រជាពលរដ្ឋដែលនៅក្បែរនោះបានឲ្យដឹងថាការធ្វើអាជីវកម្មរ៉ែមាសនេះគឺធ្វើឡើងរយៈពេល7ខែមកហើយហើយកម្មករដែលជីកនោះពួកគាត់សង្កេតឃើញថាសិតតែជាជនជាតិវៀតណាមនិងជាតកែក៏ជនជាតិវៀតណាមដែរពួកគាត់បានបង្ហាញទៀតថាអាចបង្ធ្វើអាជីវកម្មរ៉ែនេះបានគឺមានអ្នកនៅពីក្រោយខ្នងសិតតែជាអ្នកមានអំណាចនិងបុណ្យស័ក្តិខ្ពស់ហើយតាមការសង្កេតឃើញថានៅក្នុងចំណុចការដ្ឋាននេះគឺភ្នំមួយតែម្ដងដែលនៅជាប់នឹងអូដោយជីករូងចំនួន2ចូលទៅក្នុងភ្នំរូងមួយមានជម្រៅ50ម៉ែត្រនិងមួយទៀតមានជម្រៅ100ម៉ែត្រហើយនៅក្នុងភ្នំនោះក៏មានការជីកបំបែកជាច្រើនរូងនិងទម្លុះមកលើកណ្ដាលភ្នំលោកហ៊ុនប៊ុនថានប្រធានមន្ត្រីរាយនឹងធម្មពលបានដឹងថាការជុំបង្ក្រាបនេះយើងមិនបានរឹបអូសវត្ថុអ្វីច្រើនទេមានតែកស៊ូតង់ខ្សែភ្លើងបន្តិចបន្តួចតែប៉ុណ្ណោះព្រោះថាពេលកម្លាំងទៅដល់គេរើរត់បាត់អស់ទៅហើយតំណាងក្រុមហ៊ុនអង្គសវូលោកសំអាតបានដឹងថាកម្លាំងក្រុមហ៊ុនមានតិចតួចដូច្នេះការចុះពិត្រួតពិនិត្យមិនគ្រប់ជ្រុងជ្រោយទេហើយទីតាំងទាំងនោះសមត្ថកិច្ចបានបង្ក្រាប3ដងរួចមកហើយដែរក៏ប៉ុន្តែពេលដែលចុះទៅគឺរត់គេចខ្លួនបាត់អស់ពេលសមត្ថកិច្ចបានដកវិញរំលងបាន2ទៅ3ថ្ងៃពួកគេចូលមកបន្តទៀតលោកបន្តថាពាក់ព័ន្ធនឹងសារព័ត៌មានដែលបានផ្សព្វផ្សាយថាក្រុមហ៊ុនអាចបើកដៃឲ្យជនល្មើសនោះមិនមែនជាការពិតទេដោយពេលក្រុមហ៊ុនដឹងមានគេចូលលួចមកធ្វើជារឿយៗក្រុមហ៊ុនតែងតែរាយការឲ្យសមត្ថកិច្ចមូលដ្ឋានជួយទប់ស្កាត់តែហាក់បីដូចជាគ្មានប្រសិទ្ធភាពព្រោះថាអ្នកដែលនៅពីក្រោយខ្នងសិតតែអ្នកមានបណ្ដាស័ក្តិធំជាកងកម្លាំងប្រដាប់អាវុធឲ្យក៏លោមកអ្នកនៅពីក្រោយខ្នងទាំងនោះសិតតែទូរស័ព្ទមកប្រមានលោកទៀតផងសូមជំរាបថាការប្រតិបត្តិការនេះហាក់បីដូចជាញញើតញញើមនឹងមានការលាក់បាំងពីអ្នកសារព័ត៌មានព្រោះកន្លងមកលោកប្រធានមន្ត្រីរាយនៅធម្មពលបានសន្យាផ្ទាល់មាត់ថានឹងសហការជាមួយសារព័ត៌មានក្នុងស្រុកឲ្យជួយផ្សព្វផ្សាយពីដែលលោកចុះទៅបង្ក្រាបនោះប៉ុន្តែករណីនេះគេដាក់ការសង្ស័យថាគឺជាការវាយស្មៅបង្អើពោះវាយស្មៅបង្អើពោះតែប៉ុណ្ណោះព្រោះសម្ភារៈសម្រាប់ធ្វើអាជីវកម្មអ្នកចុះបង្ក្រាបមិនបានរឹបអូសទេគឺទុកនៅកន្លែងដដែលវាពិបាកដែរកញ្ញាជនិតក៏ដូចទស្សនិកជនបាទកញ្ញាជនិតកញ្ញាលីនីដូចទស្សនិកជនយើងឃើញថាការចុះបង្ក្រាបនេះហាក់ដូចជាមានសមត្ថកិច្ចរនុកក្នុងឬក៏អាចក្រុមហ៊ុនរនុកក្នុងវាមិនអាចណាដឹងមុននេះទៅហើយបើយើងចុះប្រតិបត្តិការចាប់ចោលចោលដល់មុនមិនអត់បាត់ហើយយើងទៅធ្វើអីចេញមិនចឹងហើយប្រតិបត្តិការគេធ្វើឡើងគឺស្ងាត់ស្ងាត់ដល់គេដល់ក៏ធប់បានហ្មងពេលដូចយើងបង់សណាញ់ចឹងហ៎រតនាអួចសួរទេហើយបើយើងប្រាប់ថាអូតិចទៀតយកសណាញ់ទៅបង់ត្រីអីត្រីដឹងក៏ត្រីរត់ដែរមិនចឹងបាទអាណាទៅសុខចិត្តគេបង់ខ្លួនឯងបាទចឹងឃើញថាករណីនេះមានការសង្ស័យច្រើនពីវិជាប្រវត្តិដែលបានលើកឡើងជាពិសេសឃើញឧបករណ៍ហ្នឹងអត់យកមកទៀតសុខិតយកតែតង់ហើយនឹងខ្សែភ្លើងហើយតង់ខ្សែភ្លើងលក់បានប៉ុន្មានយកមកធ្វើអីវត្ថុតាំងទីទួចហ្នឹងអញ្ចឹងអញ្ចឹងនេះបើសិនណាវត្ថុតាំងចង់ដាក់គុកដាក់ច្បាក់ក៏ទោសស្រាលហើយនឹងដាក់មិនកើតបាទចឹងថារឿងនេះសូមប្រធានមន្ត្រីរាយធម្មពលនេះលោកហ៊ុនប៊ុនថានេះបាទសូមចុះបង្ក្រាបទីមើលកុំឲ្យហិនហោចរ៉ែមាសយើងណាឲ្យបើថាក្រុមហ៊ុនគេសອບច្បាប់មានសិទ្ធិអនុញ្ញាតពីក្រសួងពីរដ្ឋាភិបាលហើយនឹងមានបញ្ហាតែក្រុមហ៊ុនអត់សອບច្បាស់ចឹងលោកជួយតិចមើលលោកបាទ
ពួកអានទ្រព្យសម្បត្តិរបស់កូនចៅលោកជំនាន់ក្រោយទេតាមិនមែនរបស់លោកមិនជំនាន់លោកផុតផុតណាមិនអញ្ចឹងនិយាយទៅរបស់រដ្ឋហ្មងបាទរបស់រដ្ឋរដ្ឋទុកឲ្យប្រជាជនតាបាទឲ្យមានគេដំណើរនឹងប្រជាជនយកទាំងអស់គ្នាពួករដ្ឋថាបាទលោកមានត្រូវការឲ្យលោកចង់បានឲ្យប្រជាជនធូរធារតាបាទឲ្យបើលោកធ្វើអញ្ចឹងដល់ពេលប្រព័ន្ធធម៌មានសັບផ្សាយទៅតាំងលោកចឡោតោងតូងទៅដាក់គ្នាណាបាទបើលោកធ្វើល្អលោកចង់បង្ការបានទប់ស្កាត់បានស្នាដៃលោកក៏មានតាមនឹងដែរមិនអញ្ចឹង